Straight thing, Cambodia, one, two, three, and three. Man, I got this item on.
I need a stop. Marked a location. ខ្ញុំមិនចាំមកទេគាត់ទៅពីព្រឹកថ្ងៃមានគាត់មកគាត់ថាទៀតថ្ងៃទៀតថ្ងៃទៅអត់ទេស្ងាត់ស្ងាត់ដឹងក៏ទៅជាការខ្ញុំខំគួយចាំហ្នឹងហើយចាំសុខសាន្តអ្នកខ្ញុំអត់ទៅទៅប្រែទេហ្នឹងហើយខ្ញុំរឹងសួរទីជាជាតិមិនបាញ់អាគេមានលេងដាច់ឈ្នះគេមែនតើគេបាញ់ងាប់រហូតរត់វិញគេរត់វិញគ្នា Chị đai cho mình cái gì vậy?
กินได้กินสั่นI
I need consumables.
consumables. Ammo.